បងប្អូនធ្លាប់ឆ្ងល់ដែរទេថាហេតុអីបានជាអ្នកខ្លះកើតឆ្នាំដូចគ្នាវាសនាមមិនដូចគ្នាដូចជាបងប្អូនឧទាហរណ៍ថាយើងកើតឆ្នាំរួមយើងមើលមិត្តភ័ក្តិរបស់យើងដែលគេកើតឆ្នាំរួមដែរហេតុអីក៏វាសនាមមិនដូចយើងអ្នកខ្លះគេមានបានគេធូរធារគេមានប្តីមានប្រពន្ធមានសុភមង្គលសល់ដីសល់លុយសល់ឡានសល់ផ្ទះចំណែកយើងនៅតែលំបាករកកោះរកត្រៃមិនឃើញណានេះលោកគ្រូឧទាហរណ៍តែឆ្នាំរួមមួយទេចូលអ្នកផ្សេងទៀតមើលមើលមិត្តភ័ក្តិយើងអាយុតណាលយើងសោះធ្លាប់នៅរៀនធ្លាប់នៅខ្វៀលគោខ្វៀលកបីជាមួយគ្នាឥឡូវវាស្នាមរេចក៏មិនដូចគ្នាបាទនេះហើយគឺជាអកំបាំងនៅក្នុងក្បួនហោរាអញ្ចឹងបងប្អូនដែលចង់ស្រាយបញ្ហាជីវិតចង់រកដំណោះស្រាយណាមិនថាបងប្អូនដែលមានបញ្ហាប្តីប្រពន្ធគូសកលគូសង្សារមិនចុះសម្រុងគ្នាបាក់បែកគ្នាឧស្សាហ៍ឆ្លោះគ្នាអាហ្នឹងដោយសារមូលហេតុអីហើយគេត្រូវកែដល់វិធីណាបងប្អូនដែលមានបញ្ហាមុខរបររស់ធ្លាប់លក់ដូរដាច់បែរជាលក់លែងដាច់ដូចមុនដោយសារអីណាខុសមកពីខ្លួនយើងឬក៏មកពីមានគេឈ្នានេះកន្លែងធ្វើការក៏ដូចគ្នាជួបតែមនុស្សមិនល្អជួបតែមេមិនល្អជួបតែបុគ្គលិកគ្នាឯងនឹងបែកជើងគ្នាដោយសារអីហើយគេកែដោយវិធីណាបាទនេះវាមានកត្តាច្រើនអញ្ចឹងនៅពេលដែលបងប្អូនបានទូទាជាមួយលោកគ្រូមើលជោគជតារិស័យនេះអាកំបាំងនឹងខ្សែជីវិតរបស់យើងនឹងត្រូវបានលាតត្រដាងវិធីកែក៏ខុសខុសគ្នាទៅតាមឧបសគ្គទៅតាមគ្រោះថ្ងៃខែរបស់យើងដែរពីព្រោះមនុស្សយើងកើតឆ្នាំដូចគ្នាវាស្នាមមិនដូចគ្នាទេវាមានកត្តាជាច្រើននៅក្នុងនឹងទៀតវាមានកត្តាខែកើតថ្ងៃកើតម៉ោងកើតប្តីឬប្រពន្ធយើងក៏ជាឥទ្ធិពលមកដល់ជីវិតយើងដែរបាទផ្ទះសំបានដែលយើងរស់នៅក៏ជាឥទ្ធិពលមកដល់ជីវិតរបស់យើងដែរបាទនេះហើយគឺជាក្បួនដែលមានភាពច្បាស់លាស់ព្រោះយើងប្រើទាំងក្បួនបុរាណក្បួនសម័យបាជឺតារាសាស្ត្រក្បួនផ្កាយលេខខួយលេខសំណាងគឺនៅក្នុងនឹងទាំងអស់បាទអញ្ចឹងឲ្យទើបយើងជួយបានច្បាស់លាស់ណាបាទអញ្ចឹងបងប្អូនដែលចង់ទូទាញមើលរិស្សីណាអាចតាក់ទងលោកគ្រូបានណាយើងមើលតាមទូរស័ព្ទទាំងក្នុងប្រទេសនិងក្រៅប្រទេសលេខទូរស័ព្ទប្រព័ន្ធ Smart មាន Telegram 098 496 498ហើយលេខប្រព័ន្ធ97គឺ097 496 498បាទអរគុណជួបគ្នានៅក្នុងការទូទាញមើលរិស្សី